ប្រតារម្ភបរន្តាពតសាពីរេណពតមរយនយានជាញាសੰវេតារកាមាសតវណចរាចរាសាវិយមន្តពេនវាសកੰសគនហេតងព្រមប្រែតឡាសំបៃព្យាយាមអកាយកមណាញាមៃចាំណព្រះមហាសានណៃកណៃគ្នាកំណានណៃកងប្រាងកបងបាញ់ណពតសំភីមានករយារសានណព្រះអានចាំចលៃណព្រះបរតណព្រមមន្តតេអកតណបរតន្តំព្រះនាមេយត្លាសដលានេណព្រះបរណោណព្រះសពតិមចាត្រត្រោតាព្រមមន្តមន្តព្រះសមរបរន្តអតេតយញ្ចាកមឯករេជាឫសវណ្ណបតមមពេសោប្រតនេជាដបណៃណៃលោជាឯករេតមានពរដោជាពួនៃមេញាប្រពេអាប្លស្វាហើយរាឡតានតានមសាមីឫសវណ្ណបតមមពេសោប្រហានខ្ញុំសនមស្ការណាប្រតនោដាមានពរដោជាពួនៃមេញាប្រពេអាប្លស្វាតាជាកូតាវេរមតិវសាងយត្លានាលក្រក្រសហើយក្នុងថ្ងៃនេះក៏មិននៅជាសកមួយថ្ងៃយេព្រះមណវតិកោសបតមេព្រះត្លានាដនាវេក្នុងតតពងតេមេនមតិជាបលយន្តព្រះត្លានោជាតនាករយានមសការបខញមមយ៉ាងទេព្រះត្លានោជរសានាគិនមតពតិណានមតពតិសនមសការមកជាបលពតិមជាតឡាសនមសការមកជាពោពតិញ្ញានរពតឡាណោណមវមតានណមវមតយាសណមសកាតវមគញពោព្រះរៃបកតឡាណាលបដាចារិកតិក្លាសណមសកាតវមគញពោវិមតតនណព្រះរៃបកតឡាណោអមងសបរតង្កតាមរជរតេសនាកានលតៃបាត់វណព្រះបរនីអាចកតតំបៃសវៃរោអាអបេតយញ្ចាកមាឯករេជាហរសវណ្ណបតវមពេសាប្រតនិជាដបណៃណៃលោជាឯករេមេពតោជាពណៃមេញាប្រពេអបលស្វាងាអស្ដង្កតោតានតានមាសាមិរសវណ្ណបតវមពេសាប្រហានោខ្ញុំសនមសកាណប្រតនោដាមានពតោជាពណៃមេញាប្រពេអបលស្វាតជាកតាវេរមរតាយតឡាយដាលក្រក្រសាយកណថ្ងៃនេះក៏បាញ់ណជាសោកអមរេត្រាយេព្រមណវតកសបតមេប្រន្ទឡាណាណណវកណថតពន្ធេមេនមោទេជាមបលយន្តោព្រតឡាណោជតទនកលយានមសការបកញមយន្តេព្រតឡាណោជរសាណខិនមតពតិណណមតពតជាសនមសការកុជពរពតជាមចតឡាសនមសការធ្វើកុជពពតញ្ញានបតឡាណោណមវិមតតានណមវិមតយាសនមសការធ្វើកុជពពរារយបកតឡាណាលពតាចារេកតិក្លាសនមសការធ្វើកុជពវិមតតនប្រារយបកតឡាណោមាសបរតង្កតវមរវេសមេកបយីតិកងណោលតៃបាទវណប្របរនីហៃតសម្រាប់នៅករយានៅ